បាទនេះការដ្ឋានរបស់យើងបងប្អូនណាបាទដែលយើងបើកការដ្ឋានមួយទៀតហើយបាទនៅសង្កាត់ភូមិស្រែពោបាទសង្កាត់ស្រះឫស្សីបាទក្រុងស្ទឹងត្រែងបាទខេត្តស្ទឹងត្រែងហើយនេះជាគម្រោងបាទដែលយើងត្រូវធ្វើបងប្អូនណាបាទម៉ូតដបូលបុក6គុណ10បាទស្អាតមែនតើហើយនេះទីតាំងដីបាទដែលយើងត្រូវធ្វើហើយយើងចូលអត់ដល់ទេបាទថ្មធំបាទថ្មតូចខ្សាច់បាទដោយសារលូបងប្អូនបាទដោយសារលូចូលមកគឺផុងឡៃលូតែម្ដងនេះបាទលូរៀងស្ដើងបាទអញ្ចឹងបានកន្លែងនេះហើយនេះទីតាំងដីដែលយើងត្រូវធ្វើបងប្អូនណាបាទអញ្ចឹងបងប្អូននៅខាងស្ទឹងត្រែងអាចមកមើលបានបាទនៅខាងភូមិស្រែពោបាទសង្កាត់ស្រះឫស្សីបាទក្រុងស្ទឹងត្រែងបាទខេត្តស្ទឹងត្រែងបាទនេះគឺទីតាំងបងប្អូនណាបាទហើយយើងធ្វើបាទជូនភ្ញៀវរបស់យើងបាទតែស្ពៀបញាក់សាច់បងប្អូនបាទខៀវសងាត់តែម្ដងឥឡូវយើងទៅមើលបាទសម្ភារៈរបស់យើងបាទដែលកំពុងតែលើកទីតាំងដើរទៅបាទដោយសារយើងជួលផ្ទះជាបរិវត្តរបស់យើងដែលគាត់ទុកចោលបាទមែនតើទៅយើងមានតង់មានអីរបស់យើងសម្រាប់យើងធ្វើរោងបានបាទប៉ុន្តែដោយសារផ្ទះគាត់ទុកចោលបាទគាត់ជួលក្នុងតម្លៃសមរម្យយើងជួលតែម្ដងទៅបាទក្រុមជាងគាត់ស្នាក់នៅស្រួលហើយណាមួយយើងស្រួលទុកអីវ៉ាន់យើងមិនចំណាយពេលតឡើងណាបាទដីត្រូវធ្វើនៅកន្លែងនោះបងប្អូនណាបាទដីត្រូវធ្វើចឹងយើងបានផ្ទះគេទៅបាទស្រួលនៅបាទគេទុកចោលដែរណាបាទចឹងយើងជួលផ្ទះគេស្នាក់នៅបាទជាងយើងស្រួលហើយនេះជាសម្ភារៈបងប្អូនបាទសម្ភារៈដែលយើងត្រូវបើកការដ្ឋានបាទយើងយកមក70ទៅ80%មួយឡានមួយឡានតែម្ដងបាទស្រួលក្រុមការងាររបស់យើងបាទធ្វើបាទដឹងតែពីធ្វើតែម្ដងនេះទ្វារសុវត្ថិភាពបាទទ្វារបន្ទប់ទឹកបាទទ្វារធំទ្វារសុវត្ថិភាពអីគឺម្ចាស់អាចរើសបានទាំងអស់បងប្អូនណាបាទគឺរើសបានយើងផ្ញើកាតាឡុកជាច្រើនសម្រាប់បងប្អូនរើសនេះយើងមានដែកសរសៃរបស់យើងមាន4 10លីនិង2 10លីបាទ4 10លីយើងប្រើជើងតាងប្រើតសប្រើធ្នឹមក្រវ៉ាត់ក្រោមបាទ2 10លីយើងប្រើឡាំងតូហើយធ្នឹមក្រវ៉ាត់លើនេះស៊ីឡាយនេះដែកទីបទីបរបស់យើងមាន500 48 20 20យើងទុកបាញ់ឆារ៉ាបងប្អូនបាទយើងធ្វើចំហៀងសម្រាប់បាញ់ឆារ៉ាណាបាទហើយសម្រាប់មនាងសាឡាយើងប្រើម៉ាក super បងប្អូនណាបាទ ផ្លូវវាគេថាផ្លូវវា កម្រាស់វា9លីបាទនេះបាទអីវ៉ាន់របស់យើងនេះប្រព័ន្ធតយោបាទបងប្អូនអាចមើលកម្រាស់ទៅដឹងហើយបាទនេះអឺបងប្អូនមើលកម្រាស់ក្រាស់ក្រាស់បងប្អូនបាទនេះ brand ដែលយើងត្រូវប្រើណាបងប្អូនបាទនេះរូបមន្តរបស់អាល្លឺម៉ង់ហើយយើងយកទុកមួយចំនួនហើយបាទ skin code យើងប្រើ New Star បងប្អូនបាទរបស់ថៃណាអីវ៉ាន់មួយចំនួនធំសម្រាប់របស់ថៃហើយនៅចិត្តស្ពានសេកុងបងប្អូនណាបាទនៅកន្លែងនេះយើងមានការដ្ឋានមួយដែរបាទហួសស្ពានសេកុងអញ្ចឹងបងប្អូនអ្នកស្ទឹងត្រែងបាទម្ដុំស្ពានសេកុងហ្នឹងអាចមកមើលបានបាទចង់មកមើលការដ្ឋានជាក់ស្ដែងគាត់តែការដ្ឋាននេះយើងទឹកតបើកទេបាទទឹកតបើកថ្ងៃនេះបាទប៉ុន្តែបើយើងហួសទៅដល់បាទខាងសង្កាត់សាមគ្គីហ្នឹងគឺយើងមានការដ្ឋានដែលកំពុងតែធ្វើបាទបាន60%ហើយហើយសម្រាប់ smart board យើងមាន smart board បាទប្រហោងបាទសម្រាប់យើងដាក់ស្លាបចំហៀងចំហៀងបងប្អូនបាទដើម្បីបំភាយកម្ដៅបាទអញ្ចឹងអីវ៉ាន់បងប្អូនអាចមើលបានបាទគឺយើងតម្បិតជូនបងប្អូនទាំងអស់បាទដើម្បីជាតម្លាភាពពេលខាងយើងយកសម្ភារៈចូលអញ្ចឹងបងប្អូនអាចទៀងទាត់ទៅតាមនឹងបានបាទបងប្អូនយកក្រដាសមកគឺទៀងទាត់ឆែកសម្ភារៈទាំងអស់បាទមួយសាទៅគឺហើយហើយបាទជាក់ស្ដែងមកបងប្រុសបងស្រីមិញគាត់មកឆែកមួយសាហើយបាទឥឡូវគាត់ដើរទៅមុខវិញហើយទូទៅយើងមានតង់ធំធំរបស់យើងបាទកន្លែងការដ្ឋានខ្លះហើយយើងបោះតង់តែម្ដងយើងមានតង់មួយសម្រាប់គ្របអីវ៉ាន់តង់មួយសម្រាប់ជាងស្នាក់នៅបាទប៉ុន្តែដោយនៅទីនេះមានផ្ទះបាទគេទុកចោលបងប្អូនបាទអញ្ចឹងយើងជួលគេទៅបាទទី1យើងស្រួលដាក់អីវ៉ាន់បាទទី2ជាងក៏ស្រួលស្នាក់នៅដែរបាទនេះសម្ភារៈបងប្អូនអាចមើលបានបាទដែកនេះ1លី2ពេញបងប្អូនណាបាទ1លី2ពេញតែម្ដង យើងមាន skin code បាទមានកៅពលឺបាទមានតយោមានអីមកគ្រប់សពទាំងអស់មកភ្លើមកគ្រឿងយើងធ្វើបាទមានគ្រឿងភ្លើងគ្រឿងអីជាដើមបាទបាទនេះស្ក្រូចដៅរបស់យើងហើយបងប្រុសបាទគាត់ឆែកសម្ភារៈការ៉ូចដៅគឺយើងដាក់ប្រភេទការ៉ូចដៅចំតែម្ដងបងប្អូនបាទមានឆ្នូតការពារល្អិលបាទហើយប្រភេទនេះប្រភេទកញ្ចក់5ជាន់សាច់ម៉ាបបងប្អូនបាទភ្លឺអលងកាន់តែជូតបាទកាន់តែភ្លឺអលងនេះសិតតែកញ្ចក់5ជាន់ទាំងអស់បងប្អូនកញ្ចក់5ជាន់សាច់ម៉ាបទាំងអស់បាទហើយយើងធ្វើណាបាទតឹងការ៉ូជាងបន្ទប់ទឹកបាទការ៉ូបាតបាតយើងប្រើប្រភេទស្ងួតបាទការពារល្អិលក្នុងបន្ទប់ទឹកនោះការ៉ូដេកបាទការ៉ូ highlight ការ៉ូដេកហ្នឹងយើងប្រើប្រភេទក្រើមស្ងួតបាទបងប្រុសអាចស្ទាបបានបាទក្រើមមែនអត់ បាទអាហ្នឹងគឺប្រភេទស្ងួតនេះបាទកម្លាំងរបស់យើងបាទអូស៊ូបងប្អូនបាទកម្លាំងនេះឃើញឃើញតូចតូចចឹងទេបាទតែកម្លាំងស៊ូហ៎បាទនេះសម្ភារៈរបស់យើងចិត្តអស់ហើយបាទនេះសម្ភារៈយើងលើកចិត្តអស់ហើយបាទទៀតបើកកែងត្រាសេប្រយុទ្ធហើយបាទទីតាំងមកខៀវសងាត់បងប្អូនបាទខៀវខ្ចីល្អចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទដើម្បីបង្ហាញដែលយើងបើកការឋានមួយទៀតហើយបាទនៅខាងភូមិស្រែពោបាទសង្កាត់ស្រះឫស្សីបាទក្រុងស្ទឹងត្រែងបាទខេត្តស្ទឹងត្រែងហើយបើសិនជាបងប្អូនបាទនៅចិត្តហ្នឹងឯងអាចមកមើលការឋានជាក់ស្ដែងបានបងប្អូនបាទនេះបងប្រុសបាទគាត់ឆែកអីវ៉ាន់យើងតម្លាភាពបងប្អូនព្រោះយើងមុនធ្វើយើងមានតារាងឲ្យបងប្អូនណាណាបាទអញ្ចឹងសម្ភារៈចុះមកបងប្អូនអាចទៀងទាត់តាមនឹងបានបាទសូមអរគុណ។